ไอ้คลั่งไอ้อังกฤษยายสู่ខ្មែរតលដែរអត់ខ្លួនបងសាយបងសាយឃើញហើយខ្ញុំមួយអាចារីអង់គ្លេសហូតហើយចេះនិយាយខ្មែរដែរអត់ខ្លួនបងបាយទៀតហើយខ្លាំងអង់គ្លេសសួរខ្មែរតល អត់ ចេះ អង់គ្លេស ម៉ាក់ បូរា ហើយ ពុក បូរា គាត់ ទៅ មក ស្រុក ខ្មែរ ដល់ គេ និយាយ ក៏ គាត់ គាត់ ទៅ បន្ទប់ ទឹក ដល់ សួរ ចោះ គាត់ មិនសូវ ចេះ និយាយ ទៅ ធ្វើ ដៃ ធ្វើ ជើង ទៅ អា សុជាធី វាយល់ នាំ ទៅ បន្ទប់ ទឹក ដល់ តា គាត់ ចាំ មក សន្ទុះ ហេ អញ ទៅ ត្រូវ កោ បន្ទប់ ទឹក ដែរ ប្រព័ន្ធ ដល់ បន្ទប់ ទឹក ប្រព័ន្ធ ចូល ហ្នឹង ចូល ហ្នឹង ដែរ ចូល តាម ប្រព័ន្ធ នោះ ចូល ទៅ មាន អាគាំង ស្រី គេ អី គេ ស្រី ថា no no គាត់ ស្ដាប់ មិនបាន ដឹង no ស្អី គាត់ ចេះ ចូល គេ ថា no no ចូល មិនបាន ចូល ទៅ លាត់ ខោ ឈរ នោម ធ្វើ បង្ហើយ អា តប់ ទឹក ស្រី អា គាត់ ធ្វី អត់ បាត់ ទៀត គាត់ ថា ចិត្ត ទៅ បាត់ អី បើ ឯង នៅ ស្រែ ជុះ ខាង ព្រៃ គេ ហៅ សុជាធី មក ភ័យ ដឹង ថា Lina Chô là hay hay Nó là môi mình đăng tí phê sọc nhớ kìa mình đã miên bay chay và tục tật tục prostrate nè Dạ Sọc nhớ kìa bay chay Vì khóc nè, đó giống đấy cái bài anh trai chứ. Bài trai chứ. ตามรอยจอยมาอ่ะเพิ่นบ้านเรียนนําเฮ้ยฮายมาไปล่ะจูนจ้าวไว้มาแต่ บักลานน่ะก็ก็ไปเพิ่นเคยลานน้อมวยเนี่ยลานลานมุ่นนั่นไงนั่นแหละนี่ตาอะไรเนาะอ๋อเกตัยเจ้านะลาว่าลาพะรวยครับนั่นแขวไปทําวิ่งอยู่นี่ตะวอกมีโฮมอะถ้าจอดลานผู้ไรหนออยู่วอกมีโฮมอืออ๋อเยอะมันเจ้าใกล้เยอะจักดาได้มันใส่ไม่เคยกินได้ได้ของเลยจักอยู่พวกโจ๊กเนาะพี่น่ะทําหมายคนสเกตตาเด้อ ខ្ញុំសែមិនញ៉ៃថាឡានអង្គុយឡានអង្គុយលើចឹងមកអង្គធឿនហ្នឹងអាប្រគន់ដូចហ្នឹងសែគាត់មិនធ្វើមកអង្គុយលើបើកអាក្រូបចាញ់ធីងដាក់អាហ្នឹងអាធោះអាថាទៅគេហ៎ចឹងគាត់ដាក់អាហ្នឹងទៅដល់នេះបាត់វិញរីអានេះមិនយ៉ាងដែរគេជក់ដាក់អាហ្នឹងឯងគេក្របវិញអាឡាអូមិនកាត់កាស្វីទៅធ្វើជ្រូកអីអរេកាស្វីយើងផ្សាយព្រះរយយ៉ាំហ៎អត់ទេហើយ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